ព្រះបរមរាជវាំងបានថ្វាយព្រះធម៌ព្រះពរជ័យធំថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ទៅតាមប្រពៃណីរបស់ព្រហ្មញ្ញសាសនាមានទិដ្ឋភាពដូចតទៅ ថ្វាយទឹកខ្លងសាំងនិងស្លឹកព្រះពោជ័យថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជានិមិត្តរូបនៃសិរីសួស្តីព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយ